សាទូលព្រះបង្គំខ្ញុំបកណ្ណចាសសូមគ្រប់នមស្ការចំពោះព្រះបជុំបីនៃបត្រៃរតគឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគិរវៈជ្រះថ្លាដល់គង់គួរឧត្តមឧត្តមប្រសើរស្មើដល់ជីវិតសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសាប្រុសប្រុសស្រីសម័យផ្ដើមទានប្រធានអ្នកផ្ដើមបន្តដោយឡែកនេះឱកាសល្ងាចថ្ងៃនេះគឺស្ថិតក្នុងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃលោកស្រីអែមសិទ្ធាក៏ស្ថិតនៅភូមិទួលអំពិលឃុំពញាឮស្រុកពញាឮខេត្តកណ្ដាលដោយថ្ងៃនេះគឺបុត្រធីតាប្រុសស្រីស្វាមីនៃសពបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមនឹងប្រពុតប្រធ្វើនៅកិច្ចកម្មវិធីបុណ្យមួយដែលយើងឲ្យឈ្មោះហៅថាពិធីបុណ្យគម្រប់ខួប7ថ្ងៃនិង100ថ្ងៃ
ឬក៏ហៅបានថាពិធីបុណ្យសង្កតាតេកណានុពទានដើម្បីប្រមូលរាល់កលការមហាកុសលទាំងអស់នេះឧទ្ទិសជូនដល់បុព្វការីជននៃលោកអ្នកមានគុណមានដំដួងវិញ្ញាណក្ខន្ធនៃឧបាសិកាអែមស៊ីភឿនជាប្រធានរីឯម្ចាស់ប្រានទានប្រធានអ្នកប្រានបុណ្យមានដូចរីនាមនៅក្នុងពូក្រាមនេះស្រាប់មានលោកឈុំឈិនត្រូវជាឧត្តមស្វាមីនិសពលោកឈុំឈិនមករានិងភរិយាព្រមទាំងបុត្រលោកស្រីឈុំឈិនលក្ខិណានិងស្វាមីព្រមទាំងបុត្រលោកឈុំឈិនវណ្ណៈកញ្ញាឈុំឈិនដានីលោកអែមស៊ីថាន់និងភរិយាព្រមទាំងបុត្រលោកស្រីអែមស៊ីផននិងស្វាមីព្រមទាំងបុត្រលោកស្រីអែមស៊ីថានិងស្វាមីព្រមទាំងបុត្រលោកស្រីអែមស៊ីថនព្រមទាំងបុត្រលោកស្រីអែមស៊ីថានិងស្វាមីព្រមទាំងបុត្ររួមនឹងបងប្អូនកូនចៅញាតិមិត្តជិតខាងទាំងអស់បានស្រុកស្រួលមូលមតិគ្នាលះបង់ហិរញ្ញៈលុយកាក់ប្រាក់កាន់ទៅវេលាដើម្បីតម្លៃដើម្បីប្រមូលនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីបុណ្យគណៈគូ7ថ្ងៃក្នុងគោលបំណងដើម្បីបន់ដើម្បីកុសលដល់បុព្វការីជនមានអ្នកម្ដាយអែមស៊ីភឿនជាប្រធានកម្មវិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី2ខែមករាឆ្នាំ2016ផងតម្រូវត្រូវថ្ងៃ8រោចរនោចខែមករាឆ្នាំ2020ពុទ្ធសករាជ2559ណាឥឡូវនេះញាតិញោមប្រុសស្រីទាំងអស់យើងបានដឹងដំណឹងឮនឹងជ្រាបគ្រប់គ្នាហើយថាកម្មវិធីបុណ្យយើងថ្ងៃនេះគឺបុណ្យគម្រប់ខួប7ថ្ងៃក្នុងគោលបំណងសំខាន់បំផុតអូគឺគោលបំណងរបស់យើងថ្ងៃនេះគឺសំខាន់គឺដើម្បីបន់ដើម្បីកុសលដល់បុព្វការីជននៃលោកអ្នកមានគុណមានអ្នកម្ដាយអែមស៊ីភឿនជាប្រធានមិនចឹងណាណាប៉ុន្តែបន់ថ្ងៃនេះយើងបំពេញទៅហើយធ្វើទៅហើយមិនបានតែអ្នកម្ដាយទេព្រោះមិនបានតែអ្នកម្ដាយទេបន់ដែលយើងធ្វើថ្ងៃនេះបាន2ចំណែកមួយចំណែកបានដល់អ្នកម្ដាយរបស់យើងផងមួយចំណែកទៀតបានមកដល់យើងដែរជាកូនចៅប្រុសស្រីនេះផងអីយាយយាយទុកម្ដុំសិនញោមក៏នឹងណាអត់ក៏អត់ចុះបច្ច័យសំខាន់បានស្ដាប់ពធហើយយល់ណាជាស្រីញោមក៏ណាទុកម្ដុំចាស់ហ្នឹងហើយដល់ម៉ោងយើងស្ដាប់ធណាហើយពពេវេលាជីវិតរបស់យើងមកគិតថាខ្លីណាស់ញោមក៏ខ្លីណាស់ណាមិនវែងទេញាតិញោមមិនមែនមកដាក់ទំនាញញាតិញោមទេណាញោមណាបាទប៉ុន្តែយើងគិតទៅថាពេលវេលាជីវិតរបស់យើងខ្លីណាស់ត្រឹមតែ1ម៉ោងក្រោយក៏យើងអត់ដឹងថាជីវិតយើងនឹងតាំងនៅបានដែរមែនទេណា1ម៉ោងទៀតក៏យើងអត់ដឹងថាជីវិតយើងទៅជាយ៉ាងណាកន្លះម៉ោងទៀតក៏យើងមិនដឹងថាជីវិតយើងទៅជាយ៉ាងណាកុំថាឡើយដល់កន្លះម៉ោង1ម៉ោងត្រឹមតែ5នាទីក្រោយក៏យើងអត់ដឹងថាជីវិតយើងយ៉ាងណាដែរមែនទេណាបងបងណាអាត្មាទេសនាកោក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 មិនទាន់បានអីវាំងផងដាច់ខ្យល់ផឹងលើក្រែនឹងក៏ថាបានបងណានឹងអញ្ចឹងណាសង្ខារនឹងវាអត់ទៀងអញ្ចឹងខ្ញុំបងអត់ទៀងទេណាអញ្ចឹងបានអាត្មាថាជីវិតយើងមានតម្លៃពេលវេលាសម្រាប់យើងមានតម្លៃណាស់តែសូម្បីតែ1វិនាទីក៏យើងត្រូវការសេចក្តីល្អក្នុងចិត្តដែរព្រោះ1វិនាទីនោះយើងក៏អាចបាត់បង់ជីវិតបានដូច្នេះសេចក្តីល្អត្រូវមានក្នុងសន្តានរបស់យើងជានិច្ចកំឲ្យខ្វាយខ្វល់អំពលຕົករឿងកូនរឿងចៅរឿងស្រែរឿងចំការរឿងគោរឿងកបីរឿងដំរីរឿងសេះប៉ុន្តែថាអញ្ចឹងមិនមែនមកឲ្យញោមចង់បានរបស់អស់ទាំងនឹងទេប្រឹងចុះក៏ត្រូវតែប្រឹងណាកូនត្រូវតែស្រឡាញ់អ្នកណាមិនស្រឡាញ់កូនបើបកើតកូនឲ្យមិនស្រឡាញ់កូនមិនមានមេត្តាចិត្តសង្កហៈធសង្គ្រោះទៅលើកូនបើមិនមានព្រហ្មវិហារធមិនមានសង្កហៈធមានកម្មជាមួយកូននោះទៀតណាបកើតគេមកហើយអត់សង្គ្រោះគេអត់សំដងគេអត់ចិញ្ចឹមគេមានកម្មនឹងគេទៀតអញ
ណាអញ្ចឹងយើងត្រូវតែស្រឡាញ់ណាប៉ិនតែយើងຕົកពេលវេលារបស់យើង 50% ឬក៏ 40% ថ្ងៃនេះធ្ងន់ណាស់ញោមបងណាអត់ឆាន់អីពីព្រឹកតាំងពីព្រឹកព្រលឹមឡើងភ្ញាក់ឡើងម៉ោង7ចាប់ផ្ដើមរៀបចំកន្លែងបងណាវាដើររហូតពេកវាអត់បាននៅកន្លែងចឹងមករੂដូចអីវ៉ាន់ញ៉េញ៉ៃអុកប្រមុកពេកទៅរៀបមកព្រឹកទល់គ្នានឹងម៉ោង1ជាងហ្នឹងបានស្រំទឹកណារៀបចំចេញមកនេះណាហើយអត់ឆាន់ណាបងលោកយកចង្ហាន់មកដូចឆាន់កើតទៅជាប់ដៃធ្វើឲ្យមកថាតត្រប់តធ្វើអីធ្វើទៅឲ្យបើវាឈប់ណាចឹងកោពុកគ្រឹកគ្រូគ្រឹកគ្រូក៏អត់ដាក់ចូលដល់ទឹកឲ្យមកមិញនេះបងណាក់ដាក់អាទឹកដោះគោជូរនោះឲ្យតិចទៀតលាន់មកខ្ញុំបងណាព្រោះវាឆាំងគ្រឹកគ្រូក្រាក់គ្រូក្រាក់ហ្នឹងខ្ញុំបងណាចាំមើលដល់ល្ងាចចាំមើលបែបម៉ៅដាច់ហ្នឹងអ្នកឯងបងណាហ្នឹងហើយចឹងបច្ចៈញាតញោមណាថាពេលវេលាជីវិតរបស់យើងវាមានតម្លៃដូចជាអ្នកម្ដាយអែមស៊ីភឿនជាប្រធានអញ្ចឹងបងអ្នកម្ដាយអែមស៊ីភឿនថ្ងៃនេះសួរថាកូនចៅប្រុសស្រីមុននឹងអ្នកម្ដាយឃ្លាតពីយើងទៅគាត់មានប្រាប់យើងដូចថាឃ្លាតពីយើងបំរុងថាមួយនាទីទៀតឬកន្លះម៉ោងទៀតគាត់ឃ្លាតពីយើងគាត់មានបានផ្ដាំប្រាប់យើងទុកថាកូនណាម៉ែកន្លះម៉ោងទៀតលាកូនណាមានផ្ដាំទុកទេអត់ប្រាប់យើងទេញាតញោមអត់ប្រាប់សោះមិនទៀងសោះសេចក្ដីស្លាប់នេះអត់ទៀងវាទៀងតែនឹងស្លាប់បងអ្នកណាក៏ស្លាប់ទៀងណាស់រឿងស្លាប់ប៉ុន្តែវាអត់ទៀងនឹងពេលវេលានៅវាចង្អាយត្រង់ដឹងតែខ្ញុំបើវាដឹងពេលដឹងវេលានោះវាមិនអីទេណាប៉ុន្តែវាអត់ដឹងត្រង់ហ្នឹងដែលអាត្មាបញ្ជាក់ថាគាត់បីខំប្រឹងសន្សំដំគុណនិងតម្លៃនៃសេចក្តីល្អហ្នឹងឲ្យបានរឿយរឿយជានិច្ចកាលក្នុងសន្តានរបស់យើងនឹងបងកុំឲ្យមានទោសៈចិត្តកើតក្នុងសន្តានកុំឲ្យមានមោហៈចិត្តកើតក្នុងសន្តានកុំឲ្យមានលោភៈចិត្តកើតក្នុងសន្តានឲ្យហាត់រៀនលះរៀនហាត់ពុទ្ធនុត្តមអប់រំខ្លួនយើងហើយសេចក្តីល្អនេះមិនចាំបាច់លះបង់ប្រាក់ទេសេចក្តីល្អនេះមិនចាំបាច់ធាក់កង់ត្រុកត្រុកទៅវត្តក៏បានដែរបងគឺយើងចម្រើនតាមផ្លូវកាយផ្លូវវិជាផ្លូវចិត្តរបស់យើងនេះនៅក្រោលគោក៏សេចក្តីល្អអាចកើតបាននៅវាលស្រែក៏សេចក្តីល្អអាចកើតបាននៅត្រុកត្រុកតែនឹងផ្ទះនឹងទៅវត្តមកកើតក៏សេចក្តីល្អអាចចម្រើនបានទីណាក៏សេចក្តីល្អអាចចម្រើនបានសំខាន់ទៅខ្លួនយើងចង់បានសេចក្តីល្អឬមិនចង់បានតែប៉ុណ្្នឹងទេញោមបងណាតែប៉ុណ្្នឹងទេថ្មឧទាហរណ៍មួយឲ្យញាតញោមពិចារណាដល់ជីវិតរបស់យើងគ្រប់គ្នាឧទាហរណ៍ថាកង់ឡានកង់ម៉ូតូពេលដែលវាចាស់ឬវាធ្លាយទៅយើងធ្វើម៉េចដើម្បីបានប្រើទៀតធ្វើម៉េចណាប៉ះណាណាប៉ះប្រើទៀតដាច់កន្លែងនេះប៉ះកន្លែងនេះដាច់កន្លែងនោះប៉ះកន្លែងនោះដល់ទៅវាប៉ះច្រើនមែនទែនទៅយើងចាប់ប្រើគិតអូវាហើយកង់ម៉ូតូយើងដូចបីប៉ណ្ណាឯងមើលទៅដូចគៀកដល់ថ្ងៃរៀបបោះចោលហើយចឹងយើងត្រូវសំលុយឬលុកស្រូវឬលុកអីលុកអីសម្រាប់ទុកតិញអាថ្មីមកទៀតមិនចឹងហ៎ណាហៀបនឹងបោះអាចាស់ចោលគិតគ្នាយើងត្រូវសំលុយຕົកតែងអាថ្មីមកសកួរទៀតព្រោះអាចាស់នេះវាចិត្តដល់ថ្ងៃដល់កំណត់បោះវាទៅបោះចោលហ៎យ៉ាងណាយើងចង់ទិញកង់ម៉ូតូថ្មីយកមកប្រើយើងប្រាប់គ្នាពិភាក្សាគ្នាថាត្រូវសំលុយຕົកតែងអាកង់ថ្មីយកមកប្រើណាសំលុយຕົកអាហើយព្រោះអាចាស់នេះវាគៀកនឹងបោះចោលហើយហើយយើងពិចារណាមករូបរាងកាយយើងនេះវិញបងញោមពិចារណាទៅអត់មានខុសជាមួយនឹងកង់ម៉ូតូកង់ឡានទេឈឺក្បាលມັນប៉ះក្បាលមែនមែនញោមឈឺក្រពះប៉ះក្រពះឈឺចង្កេះនេះប៉ះចង្កេះឈឺក្បាលជង្គង់ប៉ះជង្គង់បាក់ថ្មិញសោយស្ញាញ់សល់អញ្ចាញ់ប៉ះថ្មិញទៀតហ្នឹងហើយ
ប៉ះគ្រប់កន្លែងទាំងអស់ឥឡូវវានៅប៉ះប្រើកើតហើយតើកាលណាប៉ះច្រើនកន្លែងហើយយើងចាប់ប្រើគិតដូចយើងធรียมលុយទុកតែងកង់ថ្មីចឹងតើណាណាប៉ិនតែយើងចង់បានកង់ឡានថ្មីយើងសន្សំលុយទុកសម្រាប់តែងចុះបើយើងរូបយើងរៀបនឹងដាច់ខ្យល់រៀបនឹងបោះរូបនេះចោលអារូបចាស់នេះរៀបនឹងបោះចោលទុកសម្រាប់សន្សំបានរូបថ្មីមកទៀតតើយើងត្រូវសន្សំអីដែរហ៎បើតែងកង់តែងម៉ូតូដល់សន្សំលុយប៉ិនដល់ចង់បានមកមនុស្សនេះទៀតសន្សំអីមកមកមកឆ្លើយឲ្យលើមកសន្សំអីសន្សំប៉ុនណាហើយអាប៉ុនហ្នឹងគេសន្សំរបៀបម៉េចណាណាធ្វើដូចថ្ងៃហ្នឹងឈ្មោះសន្សំប៉ុនទេណាប៉ិនកុំអាកាយនៅនេះចិត្តនៅត្រង់ជ្រូកនោះណាបាទកាយនៅហ្នឹងចិត្តត្រូវនៅហ្នឹងដែរបាទកុំកាយនៅហ្នឹងចិត្តនៅត្រង់ជ្រូកនោះអីមួយនោះគិតទៅអញស្អែកដល់ម៉ោងអញគេទីតង់ទីនទៀតហ៎អញទៅបាក់ចិត្តណាអូយចេះមកចុះពីបាទកុំអារម្មណ៍ចិត្តកាយនៅហ្នឹងចិត្តត្រូវនៅហ្នឹងណានឹងបានបុណ្យកុសលនឹងវាចម្រើនហើយហាត់ពុទ្ធលត់ដំអប់រំខ្លួនយើងណាអញ្ចឹងយើងចង់បានមកមនុស្សទៀតសន្សំពូជមនុស្សហើយពូជមនុស្សត្រូវសន្សំដាក់ពូជអីខ្លះដើម្បីបានមកមនុស្សទៀតបងធម្មតាបើយើងចង់បានស្វាយយើងត្រូវតែរក្សាក្របស្វាយដើម្បីយកទៅដាក់នៅលើដីបានស្វាយមកថ្មីទៀតណាចង់បានដូងយើងយកពូជដូងដាក់នៅដីបានដូងមកទៀតណាចង់បានអលឹកយកពូជអលឹកដាក់នៅដីបានមកទៀតចុះពូជមនុស្សនេះយើងដាក់ពូជអីដែរណាពូជរបស់មនុស្សនេះសំខាន់បំផុតគឺទៀនសិលភាវនានឹងហើយសម្រាប់ញាតិញោមបាទហើយរាល់ថ្ងៃមានទៀនណោះញោមមានទៀនណោះមានណាណាមែនទៀនយើងដុតនឹងទេណាញោមណាទៀននឹងមានន័យតការលះការឲ្យរៀនហាត់ពុតលុតដំលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ដែលមានក្នុងសន្តានយើងនៅដែលវាត្រាំត្រែងទ្របជាចំណងជើងកូនជាចំណងកនឹងឲ្យរៀនលះយើងរាល់ថ្ងៃមានចំណងកគឺកូនប្រុសស្រីនឹងហើយបាទចំណងកតាក់ជាប់ញោមឯងនិយាយពីចង់លេបអីក៏អត់បានដែរនឹកឃើញកូនមុនវាដូចមានស្អីស្ទាក់នៅកកនឹងរលេបអីក៏មិនឆ្ងាញ់មែនមែនយាយហត់បបោគេថ្ងៃនេះហត់គ្រូបើបបោនឹងវាមានជាតិនឹកឃើញរមើលស្បោងបែកបែកដៃដាក់ឲ្យកូនទៀតមែនមែនយាយហ្នឹងវាជាចំណងមួយដ៏ធំបើយើងមិនបានគិតអាហ្នឹងថាជាចំណងឯណានាំឲ្យខ្វល់នាំឲ្យកើតទុកឯណាអត់ទេដឹងដល់ពិសពនឹងរឿងចំណងហ្នឹងណាអត់ប្រឹងស្រាយទេប្រឹងចងណាអត់ប្រឹងស្រាយទេប្រឹងចងយើងរាល់ថ្ងៃនេះយ៉ាងអញ្ចឹងឲ្យយល់ពីចំណងហ្នឹងយល់ពីចំណងហ្នឹងឃើញនំគ្រក់នំបាញ់ឆែវនំចេកចៀនគេឯងនោះវាឃ្លានចង់ងាប់លេតទឹកមាត់លុយ500អត់ហ៊ានទិញអីហូបទៅខ្ចប់ជាជីវិតមកផ្ទះវិញណាមួយថ្ងៃបាន1500លោកបច្ឆេតនឹងអញឃើញនំគេសុខចិត្តលេតទឹកមាត់ចប់1500ជាជីវិតមកផ្ទះមួយខែ30ថ្ងៃបាន35000មួយឆ្នាំ210ខែបាន450000អញខំតែបានកវលអពៅអញមកចំហៀងមែនមែនយាយប្រឹងញោមប្រឹងទ្របកូនជាចំណងកហើយទ្របនឹងជាចំណងជើងណាមិនចងតកូនទេអាទ្របនឹងកាលណាកាន់តែបានចងយើងកាន់តែខ្លាំងមែនមែនយាយមនុស្សយើងបើកាលណារស់នៅចេះល្មមបើចេះអត់សង្កត់តាមមានតាមបានល្មមសក់តែបើសិនជាមិនចេះកំណត់ដឹងមិនចេះល្មមទេអត់សក់ទេមានប៉ុណាក៏នៅតែអត់សក់ដែរញោមពិចារណាមើលអ្នកមានសពថ្ងៃញោមអុកញ៉ាឯកឧត្តមខ្លះប៉ុណ្ណារកពេលដេកពេលហូបពេលសម្រាកពេលសម្រានអីដូចយើងដូចអត់មានមួយថ្ងៃមួយថ្ងៃខ្វល់រវល់កើតទុកអពលទុកអត់ចេះចប់ចេះហើយណា
កណ្ដមានកណ្ដចង់បានហើយចងជើងជាប់ហ៎បងធ្វើប៉ុននេះដូចជាស្ដាយបងដាក់ទៅឯណោះដូចស្ដាយបងដាក់បន្តិចទៅឲ្យអ្នកក្រខ្សត់អត់ឃ្លានលើកដៃសំពះសុំទានតាមសញ្ញាផ្ទះដាក់100 200លុយខ្មែរដូចស្ដាយបងប៉ាន់បើចូលក្លឹបចូលបារចូលបៀចូលបននេះមួយយប់អស់2 3000ដុល្លារដូចអត់មានស្ដាយអីបងណាដែលគេនិយាយថាធ្វើប៉ុនឲ្យទានមានតែភ័យខ្លាចអស់ត្រង់កន្លែងនេះកន្លែងនោះអស់ប្រមាណក៏អស់ទៅនោះណាញោមក៏ស៊ីមជូរទឹកប្រហុកកងតែកៃលាន់មកឆ្ងាញ់ចាយលុយធ្វើប៉ុនឲ្យទៀនវិញមានតែភ័យខ្លាចអស់ត្រង់កន្លែងនេះកន្លែងនោះអស់ប្រមាណក៏អស់ទៅវាគេថាអញ្ចឹងញោមអញ្ចឹងកុំឲ្យទ្រពនឹងវាចងជើងយើងញោមបាទហើយញាតញោមចងជាប់មែនបាទដែលកូនឯងកណាចង់ទៅសុំសិលគេដែរប៉ុន្តែវាមិនសូវមានបច្ច័យដែលកូនកណានៅតែ2នាក់តាកូនគេការឲ្យបែកផ្ទះអស់ហើយមិនដឹងរកអីចង់ទៅសុំសិលចង់ទៅវត្តគេដែរប៉ុន្តែទៅអត់ហ៊ានទៅព្រោះអត់បច្ច័យគាត់ថាអញ្ចឹងខ្ញុំហេថាអាត្មាតែឆ្ងល់សួរញោមមិនចាំបាច់ទៅសុំសិលដល់មានបច្ច័យតែអីដែលកូននិយាយដូចទៅពើអញ្ចឹងបាទទៅវត្តម្ដងណាដែលកូនយ៉ាងតិចក៏មាន 5,000 ដែរបានទៅកើតនេះគាត់ថាអញ្ចឹងណាបាទហើយមើលញោមមើលរៀបរាប់អាត្មាតិចមើលចាំបាច់ក្រើនទៅវត្តដល់មាន 5,000 បានទៅសុំសិលកើតតែកូនទៅដូមដឹងក្រើនដាក់ស្រាក់ប៉ុកមិនទាន់បានថ្វាយគុំព្រះវ៉ាអាចារ្យមួយលើក្បាលមេគុំហកយាយអើយសង្កហភូមិកភូមិខននេះអាតាលិចវត្តនេះឈឺវាក់3 4 10ធ្នេហើយចូលមកតាមសធាអស់500បាទថ្វាយអង្គមព្រះហើយមកថ្វាយអង្គមលោកមិនទាន់ប្រគេនចង្ហាន់ព្រះអាចារ្យមួយទៀតលើក្បាលមេគោអាយអើយកសាងវត្តកវត្តខស៊ីម៉ង់ដែកមកតោនអីទៅតាមសទ្ធាជាថាអស់500ទៀតប្រគេនចង្ហាន់លោកហើយមិនទាន់បានអីព្រះអាចារ្យមួយទៀតលើក្បាលមេគោអាយអើយនិច្ចពតសម្រាប់លោកណាយាយអស់500ទៀតអើយបើអត់មាន5000ចាំមកទៅវត្តកើតតាដៃកូននេះក៏ថាអញ្ចឹងខ្ញុំបាទអាត្មាទៅទេបនកុសលមិនបាច់ចាំដល់អស់បច្ច័យអញ្ចឹងទេខ្ញុំបាទណាបាច់ចាំដល់អស់បច្ច័យអញ្ចឹងទេណាហើយញាតញោមក្រាន់ថាឥឡូវមិនបាច់មាន5000ណាបើប្រហែលប៉ុនគេនោះគេតេមកជំងឺដល់ញោមពួកយឺតមកពីអាត្មាមិនមែនខុសមកពីអ្នកដើមប៉ុននេះអាត្មាយឺតខ្លួនឯងយកឡានយកទៅដោប្រេងម៉ាស៊ីនវាដល់កំណត់ហើយនឹងមើលជើងក្រោមវានឹងវារៀងធ្លាក់បន្តិចផងណាអញ្ចឹងជិះផ្លូវឆ្ងាយផ្លូវអីហ្នឹងវាចិត្តតែខ្លាចអញ្ចឹងឲ្យគេមើលត្រួតពិនិត្យអីទៅវាយូរណាឡៃដាក់ដោនេះនោះទៅវាយឺតណ៎ណាណាយកទៅទាំងអស់ទៅកុំຕົកណាអឺដល់ណាទេខ្ញុំផ្លេចធមបាត់ហើយខ្ញុំហ្នឹងចូលសារវ៉ាន់ឡានលីវឯណាទេអឺហ្នឹងអាឡូវអាត្មាថាទៅសុំសិលដូចមិនបាច់ចាំ5000ណាមានតែ500ក៏ទៅបានអត់ដលីងក៏ទៅបានខ្ញុំបាទឥឡូវកុំថាវាអត់ពេកមានត្រឹម500ឲ្យយាយបាទបាច់ចាំដល់5000បាទអ500ទៅធ្វើអាម៉េចដេកូនចេះតែនិយាយកើ500ញោមកាន់ស្រាក់ដល់បើអាចារ្យទី1គេលើក្បាលមេគ្រូហោះយាយសង្កហតាសង្កហចូល100មកបើគាត់អត់អាប់ទីញលុយពីក្បាក់គាត់400មកវិញមកណាញោមបើសធាយើងមានតែ100មែនមែនយាយអូប៉ុនបានដូចតែគ្នាតើបានចាំដល់ចូល1500បានបានប៉ុន100អត់បានឯណាអត់ទេហើយបើអត់ចូលលីងក៏បានឲ្យតែមានចិត្តជ្រះខ្លះប៉ុនបានបាត់បោះណាគាត់ថាយើងមានតែញាតវាអត់ទ្រពទៅមុខទៀតព្រោះយើងអត់បានដាក់ពូជស្មើនឹងញោមមានដីប៉ុន្តែអត់ក្របពូជគឺវាអត់ផលដែរណាវាតោះតែយើងដាក់ពូជទៅបានវាចេញផុតផ្លែផ្កាណាហ្នឹងហើយ
អូអាចារ្យទី2លើកមកហោយាយកសាងវត្តកវត្តគាត់ដាក់100ទៀតសល់300ហ៎ហោនិច្ចគាត់ដាក់100ទៀតសល់200មែនមែនយាយហើយ200ហ្នឹងបើថាខ្ជិលដាក់កប៉ៅកេះកោះកេះកោះចេញមកក្រៅវត្តក្បែរលបងទឹកអំពៅមកកែវរួចទៀតណាយាយណាដល់សំសិលធូអត់សោះខ្ញុំបងអញ្ចឹងកុំឲ្យទ្រពនេះវាចងជើងយើងបងត្រូវរៀនលះរៀនធ្វើណាធ្វើបន់សំសំកុសលណារីការធ្វើទៀនធ្វើបានជាស្ពានឈានទៅសួគ៌សុខធ្វើបានជាតុនຕົកទៅជាតិមុខកើតក្នុងសម្បុកសម្បត្តិភោគត្រពទៀនមានអង្គ3ប្រសើរក្រាស់ក្រៃឲ្យផលគួរគាប់ទី1តិយធសំគួរដល់ទ្រពទី2នោះភ្ជាប់នឹងចិត្តជ្រះថ្លាទី3អ្នកទទួលតិយធម៌នោះណាប្រកបដោយគុណទើបញ៉ាំងផល្លាអានិសង្ស5ប្រការថ្លៃថ្លាកន្លងអ្នកមានភោគត្រពតែមិនបានភ្ជាប់អង្គ3នេះផងធ្វើច្រើនយ៉ាងណាតែខុសកន្លងច្រើនតែសៅម៉ងផលបានពង្គប់អ្នកមានបុណ្យចាស់កើតមកប្រទះលើកំណរត្រពតែមិនចេះប្រើដែលផ្លូវគួរគប់មុខតែអភ័ព្វក្នុងជាតិខាងមុខអ្នកសាងបុណ្យថ្មីមាន2អត្តន័យផ្សេងពីក្រីសុខអ្នកសាងផលបុណ្យជាទ្រព្យកប់ទុកកប់តហូបចុកទៅជាតិខាងនេះអ្នកសាងម្យ៉ាងទៀតព្រោះលះបង់ជាតិចេញចាក់ភព3ប្រាថ្នានិព្វានស្ថានសុខសេរីឥតមានសុខអ្វីមកលាយឡំបានតោះអ្នកដែលត្រង់ថាយើងបានធ្វើបុណ្យឲ្យទៀននឹងវាជាកំណប់ទ្រព្យស្មើនឹងញោមមានមាសមានប្រាក់កាលពីមុនអពតយាយយាយមិនដឹងកប់ទុកប្រមាណកន្លោរហូតដល់មកវិញរកកន្លោរមិនឃើញទៀតនោះមែនមែនញោមញោមខ្លះកប់ទុកក្បែរកម្មចដើក្បែរអីដល់មកវិញមែនកម្មចដើនឹងវានៅកន្លែងនឹងដដែលណាបើវិញទ្រពខ្លួនឯងនឹងទៅទៀតអញ្ចឹងយើងកប់ទ្រពយើងទុកពី100ឆ្នាំមុនទល់គ្នានឹង100ឆ្នាំឥឡូវនេះយកមកប្រើបានយ៉ាងណាយើងធ្វើបន់ដូចយើងកប់ទ្រពយើងទុក100ឆ្នាំមុនទុកសម្រាប់100ឆ្នាំនេះឥឡូវនេះទុកសម្រាប់ប្រើ100ឆ្នាំទៅមុខទៀតចឹងតើណាណាយើងធ្វើបន់ស្មើនឹងនិយាយបានកប់ទ្រពទុកដូចគ្នាចឹងដែរណាយើងកប់ទុកអញ្ចឹងខំប្រឹងបដោះខំប្រឹងសន្សំធ្វើបន់ឲ្យទៀនអូពូជមនុស្សទី1យើងត្រូវសន្សំគឺការឲ្យទៀនណាពូជមនុស្សទី2ត្រូវមានសិលមានសិលឯនៅរាល់ថ្ងៃខ្ញុំមានណាណាសិលសិលមិនវិញសិលសិលសិលហោះសិលហោសិលដើរលើដីឬសិលអីញោមសិលអីសិលថ្ងៃសិលអីមិនមែនដូចយាយនោះគាត់ថាសិលអីសិលសិលប៊ីឬកូនពូសិលប៊ីមែនបោះសាំងសុំសិលមកកូនគេបាយផ្ទះអស់មានពីណាគេបង់សំណាញ់ដាក់សន្ទូចអីកើតទៀតកាលណាពីអ្នកយាយតានេះតាដុំអំបិលរាល់ថ្ងៃមែនបោះទៅសុំសិលណាសិលនេះញោមសិលជាតួយានបោះសិលជាតួយានសិលសិលຕົកដូចជាតួយានស្បៀងຕົកដូចជាស្បៀងអាហារភាវនាដូចញោមម្ចាស់លើកហត្ថាតម្រង់ផ្លូវនោះដែលញោមធ្លាប់សូត្រតាមញោមម្ចាស់រាល់ថ្ងៃសិលនឹងຕົកដូចជាតួយានបោះជាយានសម្រាប់នាំដំណើរយើងអញ្ចឹងមានសិលគ្រប់គ្នារក្សាសិលសិល5ក៏ដោយសិល8ក៏ដោយហើយកុំលោភចាប់ដើមវត្តទៅរកសិល8សិល10ងាលបានស្លៀកពាក់សតអង្គុយជុំវងអ្នកសិល8ឲ្យកែងឡើងឋានៈខ្ពស់បន្តិចកុំអញ្ចឹងញោមបងមុននឹងឡើងដល់សិល8នេះវាត្រូវមានសិល5នេះសិនរក្សាអា5ហ្នឹងឲ្យបានម៉ត់ចត់សិនស្មើនឹងផ្ទះឧទាហរណ៍ទៅផ្ទះ2ជាន់ឬ3ជាន់បងផ្ទះអា2ជាន់ជាន់ទី2និងជាន់ទី3វាអត់ប្រកែទេវាសំខាន់អាជាន់ទី1នេះគ្រឹះក្រោមនេះវាមាំឬមាំតើអ្នកយាយ
យ៉ាងណាមុននឹងឡើងដល់អសិលទី3សិល10នឹងវាអាចន់សិល5នេះក្រមនេះសិនឲ្យវាមមសិនចាំឡើងដល់សិល8ហើយបើថាអាក្រមនេះកាន់មិនទាន់បានផងតរសិល8អង្អាលក្រែងលោកបានគេគោរពគេថ្វាយអង្គមគេលើកបាយជូនក្រែងឡើងឋានៈដូចយាយសិល8ដែរមានញោមខ្លះចឹងបងអាសិល5កាន់មិនទាន់បានផងឡើងដល់សិល8ចឹងបានទៅសុំសិលកាលមិនទាន់ទៅសុំសិលកូនគេបន្ទោដឹកកូនណាម៉ែកណាក៏មិនទាន់ទៅសុំសិលឲ្យពកូនត្រឹមតែម្ដងនេះផឹកផឹកឡើងបងដល់ឡើងដល់សិល5ទៅសុំសិល2ដងព្រឹកម្ដងល្ងាចម្ដងដល់ឡើងដល់សិល8កដាលយកមកសាទៀតញោមឲ្យពោស្អីពោយាយយាយនឹងមិនពោព្រះហើយណាពោបាក់ទៅនឹងស្រាប់ទៅទៀតពោញោមនោះអាត្មាមិនចេះឲ្យទេអញ្ចឹងគាត់បីគិតណាហើយតាំងបន្ទោសឲ្យលោកមិនដឹងឲ្យសិលម៉ែកណាមិនអាសិលស្លូតមិនឲ្យឲ្យអាសិលកាយនេះបន្ទោសសិលមានអាសិលកាយទៀតណាញោមបាទសំខាន់យើងខ្លួនយើងនេះញោមបាទអញ្ចឹងត្រូវមានសិលណាហើយមានសិលនឹងសិលប្រមាណរងថ្ងៃសិលប្រមាណយាយយាយសិល5ហ៎មកមកអ្នកសិល5មកអ្នកសំលើកដៃសិល5លើកដៃសិល5ញោមបាទអូអានឹងសិតសិល5ហ៎យាយយាយសិល8ចាំសិល8លើកដៃសិល8សិល8មានប្រហែលអ្នក4 5អ្នកទេហើយសិល5លើកដូចជាង10អ្នកអញ្ចឹងអ្នកអត់លើកសិល4ហ្នឹងខ្ញុំហ៎សិល4អាសង្ស័យសិល4ឯងអត់លើកអា8ក៏លើក5ក៏លើកសិល4ណាគាត់ណាអញ្ចឹងគាត់បីគិតមានសិលរក្សាសិក្ខាបទហ្នឹងឲ្យបានຫມត់ຫມងហ្នឹងហើយមានសិលអញ្ចឹងពូជមនុស្សទី2មានសិលណាពូជមនុស្សទី3ចម្រើនមេត្តាភាវនាប៉ុន្តែសិលសុំឲ្យរក្សាណាខ្ញុំណាកុំក្រើនទៅសុំឲ្យអត់រក្សាសិលនឹងមិនចាំបាច់ទៅសុំក៏បានដែរព្រោះចេតនាវាចានៅសិក្ខាបទនោះនោះមិនប្រព្រឹត្តកន្លងឈ្មោះតែយើងមានសិលមិនបាច់ទៅថាតាមលោកក៏បានបើយើងយល់ហើយហើយបើក្រើនទៅសុំឲ្យអត់បដិបត្តិអត់វាចានោះវាអត់ប្រពៃទេដោយពាក្យខ្មែរគេថាសុំសិលមាន3បឋជនប្រុសស្រីតែមានធម្មតាក៏ប៉ុន្តែញោមញាតខ្លះទៅសុំសិលក្រាន់ទៅបង្ហាញអាត្មាព្រោះខ្លាចញាតថាខ្មាស់អ្នកភូមិផងហើយញោមខ្លះទៀតសុំសិលចោលមួយសៀតសិលអត់របងចុកពីលើសាលាឆាន់ចេញប្រហងបនយាយអែមស៊ីភឿនមិនទាន់ដល់ផ្ទះផងសិលល្អកន្លងជ្រុះអស់តាមផ្លូវកុំឲ្យវាជ្រុះព្រឹងវិចព្រឹងស្វាយដូចញោមខ្ចប់លុយអញ្ចឹងណាញោមយាយញោមណាព្រឹងខ្ចប់ឲ្យដូចញោមខ្ចប់លុយអញ្ចឹងណាអូសិលមួយទៀតគេថាក្រហមចិត្តភ្លឺឬមាត់សំសិលមិនដឹងចំញោមណាខ្លះដែរណាបើចំខ្លះអីខ្លះបងហ្នឹងហើយយើងគិតមើលតើមានសិលចូលដល់ខ្លួនយើងខ្លះដែរអត់ចំណុចហ្នឹងក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលក្រោកពីដំណេកយកមិញសបិនផ្លេចចាក់កតុយលេខអាឡៃកដេកកតុយលេខចាញ់ខ្សែក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលនៅទៀមកខ្វែពេលពេញមួយថ្ងៃនិយាយដល់ដើមគេអត់ពេលទំនេររៀនទេធរអាថ្ងៃសិលម្សិលមិញឃើញចេញពីវត្តតូនតាហត់ណាស់តែមាត់ធំស្រាដូច្នេះគួរស្លុតសយុតចិន្តាពាក់មកុដទេវតាធ្លាក់តាអវិជ័យណែមិនបានថាមានមកុដទេវតាពាក់មិនមិនតពាក់នៅឋានសួគ៌មិនតធ្លាក់តាអវិជ័យតពាក់បង្អួតគេនៅនរកនោះវិញបាទប្រយ័ត្នណាខ្ញុំណាប្រយ័ត្ននៅនៅនេះស្គាល់គ្នាបងស្គាល់គ្នាណាយាយកយាយខយាយកធ្វើប៉ុនយាយខនេះអត់ដែលធ្វើប៉ុនសោះបងក
កាន់តលបកាន់តស្នៀងលួចឆក់ប្លន់ជីបញ្ចោឌៀលថ្មេះអត់ដែរទៅវត្តប៉ិននិយាយខនេះទៅដល់វត្តស្រាប់ដល់ពេលស្លាប់ទៅទាំងពីរអ្នកទៅជួបគ្នានៅក្រមទាំងពីរអាយយាយនេះឆ្ងល់ហើយចុះយាយឯងកាន់ស្រាក់ទៅរវត្តតែមិនបានមកក្រមដែរបើថាខ្ញុំចុះកាន់តលបឯស្នៀងហ្នឹងបើវាសមមកក្រមហើយថាអញមិនដឹងដែរវិញអញថាលោកថាមានសិលដូចមានមកុដទេព្រះដាប៉ិនអញឆ្ងល់ហ្មងបានអញទៅមកក្រមដែរអាហ្នឹងដែលយើងធ្វើមកុដហ្នឹងឲ្យវាបាក់ឲ្យវាបែកឲ្យវាប្រេះឲ្យវាស្រាំបើតលើយើងរក្សាមកុដហ្នឹងឲ្យវាបានល្អអាហ្នឹងបានយើងទៅពាក់កន្លែងល្អហើយទៅធ្វើឲ្យបាក់បែកហើយបាក់បែកមានន័យយ៉ាងម៉េចចង់និយាយតែយើងធ្វើសិលហ្នឹងឲ្យវាដាច់ធ្លុះធ្លាយសិក្ខាបទហ្នឹងអត់រក្សាមកមកអាហ្នឹងធ្វើមកុដហ្នឹងឲ្យបាក់ហើយបែកហើយណាញោមណាអញ្ចឹងសុំសិលឲ្យទៅក្រុមជាមួយយាយកាន់ស្នៀងណាប្រយ័ត្នណាញោមណាគិតអហ្នឹងហើយហើយតទៅហ្នឹងហើយមិនងាយមកវិញទេទុរៈកន្លែងហ្នឹងអាក្រក់ណាស់នរកហ្នឹងប្រែមកថាលងឬដៅធម្មតាញាតញោមញោមពិចារណាមើលត្រីអាត្មាតើទៅកន្លែងហ្នឹងមិនងាយមកវិញទេណានរកប្រែមកថាលងឬដៅធម្មតាត្រីតែចូលលបចូលលងហើយមិនកម្រមានត្រីដែលចូលទៅ100គឺត្រូវជាប់ទាំង100ហ្នឹងមែនទេញោមបាទបើមិនងប់ក៏ហៅពុះនៅក្នុងនឹងដែរបាទងើបមកវិញអត់រួចទេតែចូលលងចូលលបឯងជាប់នៅនឹងបាទហោកន្លែងចេញមិនរួចទេយ៉ាងណានរកប្រែមកថាលងប្រែមកថាដៅតើកាលណាធ្លាក់ចូលលងនឹងដៅនឹងក៏ហោផ្លូវមកវិញអត់ឃើញដែរវាមិនងាយវាតល់អស់កម្មបាទហើយដល់អស់កម្មដូចត្រីចូលលងអស់កម្មវាតល់ឲ្យម៉េចញោមណាវាតល់ឲ្យស្លាប់ចូលស្នាំងចូលអីយ៉ាងទៅអោពូជមនុស្សទី2រក្សាសិលហ្នឹងឲ្យបានល្អពូជមនុស្សទី3ចម្រើនមេត្តាភាវនាដល់គ្នានឹងគ្នាណាចម្រើនមេត្តាមានមេត្តាចិត្តដល់គេញោមបងមនុស្សយើងណាញោមកាលណាមានមេត្តាចិត្តដល់គ្នាចេះសន្តោសសង្គ្រោះអាណិតស្រឡាញ់ទៅណាមកណាសុខណាញោមបងតែបើអាចិត្តនឹងគ្មានមេត្តាចិត្តទេដើរតើទើសចង្អៀតចង្អល់នឹងគេអត់សុខទេញោមជឿអីញោមបងមកទៅណាក៏ទើសទៅណាក៏ទើសគេទៅនេះទើសនេះទៅនោះទើសនេះមីនឹងនិយាយនឹងគួរណាសឹកសក់អញ្ចឹងចាក់ម្លឹងម្លឹងឯងនៅលៀបឆ្នាំសក់ទៀតទើសនិយាយលៀបឆ្នាំសក់ទៀតបាទដើរទៅមុខទៅឃើញនាងនេះចេះស្នៀងនេះចូលវត្តចូលវាស្លៀកពាក់ខ្លីចេះមួយចុះទើសនឹងគេស្លៀកខ្លីនឹងទៅទៀតបាទហើយចេះថ្មិញនិយាយនេះចពឹសអាក្រក់អញ្ចឹងខំប្រឹងសើចឆ្ញាញ់មកឲ្យស៊ីបាយសឹងដល់ចូលទើសថ្មិញគេទៀតបាទហើយប្រដៅទៅទើសអញ្ចឹងអត់សក់ទេញោមអត់សក់ក្តៅក្រហាយតែខ្លួនយើងណាបាទចឹងបានព្រះលោកថាឲ្យចម្រើនមេត្តាភាវនាហ្នឹងហើយនឹងអត់បាយទេបានប៉ុណ្ណឹងណាញោមណាបើមានបាយវែងជាងហ្នឹងព្រោះអត់ចង្ហាន់មកព្រឹកថ្ងៃនេះណាហាត់ខ្លួនអាឡ័យរវល់ការងារគាត់ចឹងប៉ុណ្ណឹងចុះណាញោមបើជាងកន្លះម៉ោងហើយចឹងចង់បានពូជមនុស្សទៀតបាទសរុបរួមអត្តន័យមកវិញអាត្មាចង់និយាយពីកសែជីវិតនឹងពេលវេលារបស់យើងនេះវាមានតម្លៃពេលវេលាជីវិតនេះរក្សាពេលវេលានឹងឲ្យមានតម្លៃប្រើប្រាស់ពេលវេលានឹងឲ្យមានតម្លៃញ៉ាំងជីវិតរបស់យើងពីអោនភាពទៅកណ្ដំភាពញ៉ាំងជីវិតពីជីវិតអសារោជីវិតដែលគ្មានក្លំឲ្យទៅជាជីវិតសារោជីវិតដែលមានក្លំហើយញ៉ាំងជីវិតដែលមានក្លំមានប្រយោជន៍ទៅបានបើតលើយើងចម្រើនគុណធម៌ក្នុងសន្តានរបស់យើងនឹងណាហើយយើងវាគិតឲ្យដូចអាត្មាបញ្ជាក់ចឹងញាតញោមរូបញាតញោមឥឡូវនេះស្មើនឹងកង់ម៉ូតូដែលប៉ះមកបណ្ណាស់ពីបណ្ណាស់ហើយតើណាណាប៉ិនបែបដូចមែនមកបណ្ណាស់ទេបាទមើលទៅយាយខាងកើតឯណោះក៏ស្បែកមិនដឹងទៅណាទេប៉ិនសក់ឲ្យខ្មៅក្រឹបអាហ្នឹងមកបណ្ណាស់អសក់បាទ
ណាហើយថ្មិញនេះដាក់ថ្មិញសបនិមិត្តទៀត2បណ្ណាហ៎បងហើយភ្នែកហ្នឹងថែមវ៉ែនតាទៀត3បណ្ណាហ៎បងហើយកជាកនេះដាក់ចំនួន1ទៀត4បណ្ណាហ៎ហើយចិកេះនេះដាក់រឹតអាចិកេះឬអាចិកេះ5បណ្ណាហ៎មែនមែនញោមហើយកាពះនេះព្យាបាលរាល់ថ្ងៃនេះលេបតែថ្នាំកាពះហ្នឹង6បណ្ណាហ៎បងហើយបើគិតពីម៉ូតូវិញតែ6 7បណ្ណាដូចជាងលែងចង់ប៉ាមែនទេញោមដូចលែងចង់ប៉ាក៏វត្តចោលគល់ចេកមកតែបងណាហើយដល់តែពេលកវត្តចោលយើងត្រូវសំលុយទិញអាថ្មីមកទៀតដើម្បីប្រើបន្តទៀតយ៉ាងណាជីវិតយើងរៀបនឹងអស់ហើយយើងត្រូវសំពូជមនុស្សនេះຕົកទៅមុខទៀតណាញាតិញោមណាសូមអនុមោទនាហើយពូជដែលបានមកមនុស្សទៀតមានប្រមាណមិញអញចាប់បដ ாய் ញោមហើយស្ដាប់អត់មានចាំអីអលីងចេះតែសើចអញ្ញឹមសើចអញ្ញឹមដឹងលោកទេពិសីណាមាន3មានអីខ្លះមិញមានទៀនមានសិលណាហ្នឹងហើយទៀនសិលភាវនាភាវនាសិលទៀនទៀនសិលភាវនាភាវនាសិលទៀនទៀនសិលភាវនាភាវនាសិលទៀនតើណាហ្នឹងហើយចឹងប៉ណ្ណឹងចោះសំបានប៉ុនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងឃ្លាតរៀងរៀងខ្លួនព្រោះអាត្មានៅមហោងទៀតជាស្រ័យណាស់ញោមណាស់សូមអធិស្ឋានសំប៉ណ្ណឹងចោះសំបានប៉ុនបានកសល40នាទីដែរមិនខ្លីទេសូមអនុមោទនាព្រះពុទ្ធព្រះធព្រះសង្ឃថ្លៃសូមមានសិរីដល់យើងខ្ញុំខ្ញុំសូមខាងមកតងទាំងឡាក្រែងឆ្កងដោយកាយដោយវាចាចិត្តមិនក្រត់គ្រៀនសន្តានណាដូចមានគាថាចុងក្រោយនិងអង